កណាថាខូចចិត្តនេះផ្ទះស្ងាត់ស្ងាត់បេឡាហោះទៅប្រទេសមួយនេះសង្ស័យសំងំជាបាលដំបៅបេះដូងមួយរយៈក្រោយនេះព័ត៌មានបែកបាក់ស្នេហារវាងតារាស្រីបេឡានិងលោកវាបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលនិងសោកស្ដាយជាខ្លាំងដោយគូស្នេហ៍មួយគូនេះបានបញ្ចប់ចំណងស្នេហ៍9ឆ្នាំមកធ្វើត្រឹមជាសិស្សប្អូនសិស្សច្បងរួមអាជីពយ៉ាងណាមិញក្រោយបែកបាក់ចំណងស្នេហាមួយនេះខាងតារាប្រុសវាហាក់សម្របខ្លួនជាមួយជីវិតថ្មីបានរួចរាល់ហើយខណៈពេលដែលបេឡាក៏កំពុងតែព្យាបាលរបួសបេះដូងជាបណ្ដាបណ្ដាក្នុងឱកាសឆ្លងខួបកំណើតឆ្នាំនេះក្រុមអ្នកគាំទ្រនិងក្រុមគ្រួសារបេឡាបានរៀបចំពិធីឆ្លងខួបអានាងយ៉ាងអធិកអធមពោពេញដោយភាពសប្បាយរីករាយខុសប្លែកជាងសពមួយដងដែលហាក់ជាកំឡុងចិត្តមួយដល់រូបនាងដើម្បីបំភ្លេចរឿងមិនល្អចោលលើពីនេះខួបកំណើតឆ្នាំនេះបេឡាក៏បានប្រកាសសុំពេលសម្រាកលាអ្នកគាំទ្រនិងផ្អាកការងារមួយរយៈដើម្បីព្យាបាលរបួសបេះដូងនិងអារម្មណ៍នឿយណាយពីការងារដោយចេញធ្វើដំណើរកំសាន្តទៅប្រទេសស្វីសក្រោយពេលទៅដល់ស្វីសភ្លាមរូបភាពដែលនាងបានបង្ហោះគឺនៅក្បែរទន្លេជាមួយស្នាមញញឹមនិងសារថា By the river no filter needed